ពោធិយកាលគៀលព្រះនេត្រាឲ្យអិនព្រាមណាកាជាស្ដាញ់នាមស្រីភិរិយចំសំរាញ់ឲ្យបានសារពេចសាំងស្ដាចាពោលឿងកាលអាសាញ់ធ្វើមេបណ្លន់អងព្រះពុទ្ធបដិមាព្រះអង្គជាជាងឆ្នៃរចនាថ្វាយសាធុការពេញផែនដីក្រហមជាពោឈាមបេះដូងឈៀលពីដើមទ្រូងដោយមៀតថ្មីបាន់ពឹងពួរខំព្រះចេនីគង់រស់ជីវិជាស្បាយទៅពោសឲ្យទៀនដំរីសមង្គលបវមានឆ្អិនឆៅត្រូវរៀងបន្តិញមិនឲ្យនៅព្រមទាំងកូនចៅភាំងរាជណាហងស្បាតលោហិតសាញ់ម៉ាំងសាំងអាសាញ់ខ្លួនតាំងដូមេតាកើយ៉ាងវាចាំបរិភោគដាជីវិនមេតារងវឹងថ្មីផ្លែកប៉ុនរាយកាលជាទុនសាយឲ្យទៀងពុំស្ដាយជីវិនអ្វីលោតចូលក្នុងភ្លើងពុំថាអ្វីឲ្យជាចំណៃអនព្រាមណាកាលដែលបានត្រាំងជាព្រះពុទ្ធជាមកុនត្រៃភពក្នុងលោកាពោទាំង៦នេះសោតណាខ្លៃមកកើតជាឈប់ពន់រាំងសៃពេលនេះក្នុងលោកេសន្មត់យកពណ៌នេះកន់ជាសេចក្តីហើយទុំសាសនាព្រះចិននេះពៀពេញផែនដីដីពោសទ្ធិយើងខ្ញុំរាល់គ្នាសូមគោរពវន្ទាចំមកភំទុំសាសនាសូមមានមង្គលជាមេរាសន្ត្រើនានាក្នុងភូមិបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាន់តាមផ្លូវទៅបូរីជាស្ថានបរមសុខសួស្តីដោយព្រះបារមីនំពៀនហោ